ចាសសូមគោរពនឹងជម្រាបសួរទៅដល់ពុកម៉ែបងប្អូននៅតាមដានពលរដ្ឋនិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គមYouTube ជាទីមេត្រីខណៈនេះដែរនេះគឺមានអត្ថបទព័ត៌មានខ្លីមួយយកមកជម្រាបជូនពុកម៉ែបងប្អូនទស្សនានិងស្ដាប់កំសាន្តនិងមានចំណងជើងថាប៉ែមណាអាយដលភរិយាលោកខេមរៈសេរីមុនកាន់នំខេកទៅ ថ្លែងសារឡើងផ្អែមទៅកាន់ភរិយាវិញថាចាតើថ្លែងសារផ្អែមល្ហែមទៅកាន់ភរិយាថាយ៉ាងណានោះសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចាចាប់ភ្នំពេញកាលពីយប់ចាម្សិលមិញនេះគឺជាថ្ងៃខួបកំណើតរបស់តារាចម្រៀងលោកខេមរៈសេរីមុនបានបង្ហោះរូបភាពពីសន្លឹកបង្ហាញពីការផ្អែមល្ហែមនិងការស្រឡាញ់ផ្ដល់ការយកចាយកចិត្តទុកដាក់ ពីភរិយាបណ្ដុលចិត្តរបស់លោកចាដោយក្នុងដៃកាន់នំខេកមួយយ៉ាងធំព្រមជាមួយនឹងសាររីករាយថ្ងៃកំណើតចាចាយ៉ាងណាមិញរូបភាពដែលបង្ហាញពីភាពផ្អែមល្ហែមនិងពោពេញទៅដោយស្នាមញញឹមការយកចិត្តទុកដាក់ពីសំណាក់ភរិយារបស់លោកចាបានធ្វើឲ្យរូបលោកពិតជាមានសេចក្តីសុខរីករាយជាទីបំផុតចានៅក្នុងថ្ងៃខួបកំណើត លោកខេមរៈសេរីមុនបានបង្ហោះសារយ៉ាងដូចនេះថាថាមិនចង់ថើបមែនឬចង់ថើបមកចាញ់ចឹងចាយកនំខូបចាមកដើម្បីជាលេះចង់ថើបគេសោះថាលេងទេអរគុណប្រពន្ធសំឡាញ់ចាចាជាមួយគ្នានោះផងដែរលោកនិងភរិយាពិតជាធ្វើឲ្យមហាជន ស្ទើរតែលើកជាតិស្គាល់ទៅហើយព្រមជាមួយសារជូនពរទៅកាន់លោកនៅក្នុងថ្ងៃខួបកំណើតចាសសូមឲ្យលោកមានសុខចាសុខភាពល្អនិងមានលុយច្រើនច្រើនចាសចាសខ្លឹមសារព័ត៌មាននេះខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងសូមអរគុណសូមជម្រាបលា